រដ្ឋបាលស្រុកអង្គស្នួរកំទេចសំណង់លើផ្លូវសាធារណៈរបស់មេឃុំបែកចានទុកមួយចំណែកផ្ដល់ឱកាសឲ្យសមច្បាប់ខេត្តកណ្ដាលនៅថ្ងៃទី11ខែសីហាឆ្នាំ2026លោករស់រំអភិបាលរងស្រុកអង្គស្នួរបានដឹកនាំកម្លាំងរួមជាមួយនឹងលោកស៊ិនសំអាងមេឃុំបែកចាននិងជាម្ចាស់ដីផ្ទាល់បានចុះវាស់វែងរៀបចំនិងបិទធ្វើសំណង់លើផ្លូវសាធារណៈយ៉ាងណាក៏ដោយអាជ្ញាធរបែរជាទុកមួយចំណែកនៅជាប់របងខណ្ឌចែករវាងដីកម្មសិទ្ធិនិងផ្លូវសាធារណៈដើម្បីឲ្យម្ចាស់ដីសមច្បាប់សាងសង់សំណង់នៅលើចំណែកផ្លូវសាធារណៈបន្តទៀតលោកស៊ិនសារីកូនប្រុសរបស់លោកមេឃុំបែកចានបានប្រាប់អ្នកកាសែតថាអាជ្ញាធរបានព្រមព្រៀងក្នុងការកំណត់ឲ្យលោកធ្វើសំណើសុំច្បាប់ដើម្បីសាងសង់បន្ទប់ជួលដែលនៅជាប់របងដីស្របច្បាប់របស់លោកនៅលើទីតាំងដដែលនោះគ្រាន់តែតូចជាងមុនយ៉ាងណាក៏ដោយលោកមេឃុំបានព្រមព្រៀងឲ្យមានការផ្អាកការសាងសង់សំណង់លើផ្លូវសាធារណៈនេះហើយគូបញ្ជាក់ថានៅលើបណ្ដាញសង្គមរបស់អ្នកកាសែតនៅឯឃុំបែកចានបានលេបខាយយ៉ាងដូចនេះថានៅព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2026លោកមេឃុំបែកចានហៅឲ្យមកជួបប្រាប់សាច់រឿងហើយក៏ផ្ដាំផ្ញើពាក្យសម្ដីរបស់គាត់ទៅកាន់អង្គភាពសារព័ត៌មានណាដែលបានចេញផ្សាយរូបលោកមេឃុំថាសាងសង់រំលោភបំពានលើផ្លូវសាធារណៈនៅភូមិព្រៃបឹងឃុំបែកចានឲ្យមកសាលាឃុំមកលោកមេឃុំគាត់ជូន50,000រៀលដើម្បីឲ្យផ្សព្វផ្សាយបន្តទៀតកុំឲ្យស្ងាត់ស្ងៀមរឿងរ៉ាវរបស់មេឃុំបែកចាននិងកូនដែលសង់បន្ទប់ជួលលើផ្លូវសាធារណៈអាចចាត់ទុកជាគំរូអាក្រក់មួយក្នុងនាមជាមេឃុំជាអង្គនីតិប្រតិបត្តិថ្នាក់ក្រោមបំផុតនិងចិត្តដល់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់ទៀតផងនោះលោកស៊ិនសំអាងនិយាយនៅកន្លែងការឋានសំណង់កាលពីសប្តាហ៍នោះថាលោកសង់នៅលើដីរបស់លោកមានកម្មសិទ្ធិត្រឹមត្រូវហើយបើរដ្ឋត្រូវការពេលណាលោកនឹងឈូសចោលពេលនោះលោកបានសង្កត់ធ្ងន់ថាខ្ញុំមិនសមច្បាប់នរណាទេគូបញ្ជាក់ថារដ្ឋបាលខេត្តកណ្ដាលបានចេញសេចក្តីជូនដំណឹងមួយចុះថ្ងៃទី20ខែមីនាឆ្នាំ2026ស្តីពីការហាមឃាត់ការទប់ស្កាត់ការសាងសង់សំណង់ការលក់ដូរការធ្វើអាជីវកម្មការដាក់តាំងប៉ាណូនិងស្លាកផ្សាយពាណិជ្ជកម្មគ្មានច្បាប់អនុញ្ញាតក៏ប៉ុន្តែរដ្ឋបាលស្រុកអង្គស្នួរមិនចាប់អារម្មណ៍នឹងសេចក្តីជូនដំណឹងរបស់រដ្ឋបាលខេត្តនោះទេគឺធ្វើប្រងើយកន្តើយនិងបិទភ្នែកឲ្យមានបទល្មើសពេញមូលដ្ឋានរបស់ខ្លួនស្របផ្លូវគ្នានោះក៏មានសំណង់មិនស្របច្បាប់ជាច្រើនកន្លែងសង់លើចិញ្ចើមផ្លូវសាធារណៈដែរទំនងជាមើលឃើញសំណង់ជាច្រើនរំលោភបំពានផ្លូវសាធារណៈនោះហើយទើបលោកមេឃុំសង់តាមរឿងលោកមេឃុំជាបញ្ហាមួយតែអាជ្ញាធរស្រុកអង្គស្នួរមើលមិនឃើញសំណង់ដែលសង់លើផ្លូវសាធារណៈក្បែរនោះទេឬ